ព័ត៌មានជាបន្តជុំវិញករណីគ្រោះថ្នាក់ចរាចរណ៍មួយដែលរថយន្ត Lexus 407បានបុកជាមួយនឹងរថយន្ត Corolla បណ្តាលឲ្យខូចខាតទាំងសងខាងមានហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍មួយបង្កឡើងដោយរថយន្ត Lexus 407បុកជាមួយនឹងរថយន្ត Corolla នៅមុខភោជនីយដ្ឋានទន្លេសាបបណ្តាលឲ្យរងការខូចខាតទាំងសងខាងហេតុការណ៍នេះកើតឡើងវេលាម៉ោង 9:10 នាទីថ្ងៃទី23ខែសីហាឆ្នាំ2013ត្រង់ចំណុចមុខភោជនីយដ្ឋានទន្លេសាបតាមបណ្ដោយផ្លូវលេខ94កែងនឹងផ្លូវព្រះស៊ីសុវត្ថិស្ថិតក្នុងសង្កាត់ទន្លេសាបខណ្ឌដូនពេញប្រភពព័ត៌មានពីកន្លែងកាត់ហេតុបានដឹងមុនពេលកាត់ហេតុគេបានឃើញរថយន្ត Corolla ពណ៌សម្បុរអិលកពាក់ស្លាកលេខភ្នំពេញ 2C8097 ធ្វើដំណើរតាមបណ្ដោយផ្លូវលេខ94ក្នុងទិសដៅពីលិចទៅកើតខណៈមកដល់ចំណុចកាត់ហេតុស្រាប់តែមានរថយន្ត Lexus 407ពណ៌ទឹកប្រាក់ពាក់ស្លាកលេខភ្នំពេញ 2J5021 ធ្វើដំណើរតាមបណ្ដោយផ្លូវព្រះស៊ីសុវត្ថិក្នុងទិសដៅពីត្បូងទៅជើងបំរុងបាត់ស្ដាំចូលភោជនីយដ្ឋានទលីបាសាក់ហើយបានបុកចំពីចំហៀងពេញទំហឹងបណ្ដាលឲ្យរថយន្តរងការខូចខាតទាំងសងខាងប្រភពដដែលបន្តថាក្រោយពេលកើតហេតុភាគីទាំងសងខាងបានធ្វើការសម្របសម្រួលគ្នានៅកន្លែងកើតហេតុដោយភាគីរថយន្ត Lexus 407សងថ្លៃការខូចខាតទៅលើភាគីរថយន្ត Corolla ដើម្បីបញ្ចប់រឿង។